បាទជំរាបសួរបងប្អូនអរគុណសួស្ដីគុំទៅកាន់ Channel Kompheak Love Animal ក៏ដូចជា Page Kompheak Love Animal ថ្ងៃនេះមានវីដេអូចែកមែនមួយដកពិសេសមែនតើអីគេដែរបងប្អូនអរគុណគឺតកតងជាមួយនឹងការចាក់ព្យាបាលជ្រូកផ្លោះជើងតោះឡើងយើងទៅមើលហើយវាប្រាប់ប្រាថ្នាមែនព្យាបាលហើយបងប្អូនអរគុណចង់ចេះនៅបច្ចេកទេសដើម្បីព្យាបាលសត្វគឺអាចចុះឈ្មោះចូលរៀនបានតាមរៀនអនឡាញគឺរៀនតោះក៏បានដែរចែកទេសចិញ្ចឹមជ្រូកទទួលបានជោគជ័យចិញ្ចឹមគោបានជោគជ័យចិញ្ចឹមមាន់អូខេនឹងជួយចែករំលែកចំណេះដឹងដែរខ្ញុំមាននឹងបបផ្សោតហើយយើងមើលបូមឆ្នាំចាក់សិនបាទហើយទីនេះ complete បើសិនជាបងប្អូនអរគុណចង់បានចំណេះដឹងកសិកម្មផ្នែកកសិកម្មគ្រប់បែបគ្រប់យ៉ាងគឺអ្នកនរគ្នាអាចចុច subscribe ដល់ channel អ្នកមួយមកឬក៏វា follow បើសម្រាប់ Facebook ដើម្បីទទួលបាននូវវីដេអូខ្ញុំ upload ជារៀងរាល់ថ្ងៃឥឡូវខ្ញុំនឹងបូមតាមជូនឲ្យមើលអញ្ចឹងយើងបូម10សេសេបាទសម្រាប់កូនសេះគាត់ចេះហើយបានលំអិតទាំងស៊ីជម្រៅបាទហើយសម្រាប់បងប្អូនមជ្ឈមណ្ឌលអត់ដល់ចេះក៏ខ្ញុំបងបង្ហាញជាសាធិណៈឲ្យដឹងដែរឲ្យយើងចេះព្យាបាលទាំងអស់គ្នាបាទអញ្ចឹងគឺយើងចំណុចនោះគឺយើងចេះដូចតែគ្នាតែបណ្ដៃគាត់ឲ្យយើងរៀនដើម្បីយើងមានគ្រូមួយចាំចែកណែនាំបច្ចេកទេសនៅរបៀបរបបនៃការដំណើររបស់យើងតទៅវាត្រឹមត្រូវតាមបច្ចេកទេសដែរទេនេះគឺត្រង់ចំណុចដែលយើងចង់និយាយថារឿងរៀនហើយបើអត់ទេយើងអាចពូកែយើងឆ្លាតយើងអាចមើលវីដេអូហើយយើងទៅច្នៃប្រឌិតបន្ថែមបាទនេះគឺអាម៉ុកស៊ីជែកបាទម៉ុកស៊ីជែកដែលវាមានប្រសិទ្ធភាពព្យាបាលនៅជំងឺរលាកស្លាកប្រដាក់ហើមជើងខ្លោះជើងខ្លោះក្រិចហ្នឹងគឺយើងចាក់បានគឺអាម៉ុកស៊ីជែកបាទបាទមួយទៀតគឺ Dexen ហ្នឹងអាណាប្រូឥឡូវខ្ញុំបូមពីរមុខហ្នឹងយើងអាចបូមលាបញ្ចូលគ្នាបានប្រចាំតិចហើយសម្រាប់អ្នកនរគ្នាជាអ្នកចាំសត្វតើជួបប្រទះបញ្ហាដែរទេហើយបញ្ហាហ្នឹងយើងអាចដោះស្រាយបានដោយខ្លួនឯងដែរទេព្រួយយើងដឹងហើយថាសត្វពេលខ្លះវាឈឺឥតគិតពេលទេវាឈឺទាំងថ្ងៃក៏ឈឺយប់ក៏ឈឺហើយបើសិនយើងជាម្ចាស់សត្វមួយមួយដែលយើងមិនចេះបច្ចេកទេសយើងមិនចេះចាក់ព្យាបាលខ្លួនឯងគឺវាប្រឈមនឹងការបាត់បង់ជីវិតលឿនតែម្ដងបាទបាទមួយទៀតគឺអាណាប្រូបាទដែលគេណាប្រងអញ្ចឹងគឺយើងបូមលាបញ្ចូលគ្នាបានហើយយើងឃើញចូលសពគឺស្មារតីសាច់តោះហើយយើងទៅមើលទៅទៀតដើម្បីចាក់ព្យាបាលជាមួយខ្ញុំទាំងអស់គ្នាតើវាព្យាបាលបែបណាតោះ let's go ទៅមើលបាទឥឡូវយើងមកដល់ទស្សនវិជ្ជាស្ដែងនៅខាងក្រោយផ្ទះដែលគាត់ចិញ្ចឹមជ្រូកជាលក្ខណៈគ្រួសារដែលចងជើងចងអីទេប៉ុន្តែខ្ញុំពុំតែកែតម្រូវគាត់ឲ្យចិញ្ចឹមដាក់ទ្រុងដាក់អីដើម្បីយើងផ្ដល់ចំណូលប៉ុន្តែគាត់នៅទម្លាប់ជាទម្លាប់យ៉ាងណាក៏យើងមិនងាយផ្លាស់ប្ដូរបានភ្លាមៗដែរអញ្ចឹងយើងរាល់ថ្ងៃនេះគឺជាយើងត្រូវតែវិវត្តទៅរកភាពបច្ចេកទេសស្របតាមស្តង់ដារបច្ចេកទេសមួយដែលត្រឹមត្រូវយើងត្រូវមានទ្រុងមានឲ្យបានល្អឬពូជឲ្យបានត្រឹមត្រូវដើម្បីឲ្យការចិញ្ចឹមសត្វរបស់ជ្រូករបស់យើងកាន់តែមានការធំធាត់លឿននិងចំណេញពេលវេលានិងថវិកាអញ្ចឹងបើប្រហែលនេះដោយសារតែជ្រូករបស់យើងចងយ៉ាងទៅយើងនៅផ្ទះវាអាចផ្អើលអាចឆ្កែដេញឬក៏វានៅវាន់គ្នាវាដេញខំគ្នាទៅវាអាចបណ្ដាលឲ្យជ្រុកនឹងវាធ្លាស់ឬក្រិចបានបាទអញ្ចឹងគឺយើងបានសាក់សួរម្ចាស់សត្វមុននឹងយើងព្យាបាលយើងសាក់សួរអស់ដើម្បីទទួលបាននៅព័ត៌មានជាក់លាក់ណាមួយតទៅជាមួយនឹងផ្នែកការព្យាបាលសត្វអញ្ចឹងពេលដែលយើងបានព័ត៌មានយើងជាពេទ្យសត្វយើងត្រូវតែមានកាតព្វកិច្ចក្នុងការព្យាបាលសត្វឲ្យបានត្រឹមត្រូវប៉ុន្តែអ្វីដែលសំខាន់នោះគឺយើងត្រូវតែដឹងរោគវិនិច្ឆ័យជំងឺច្បាស់លាស់ហើយយើងត្រូវវាយថ្នាំឲ្យត្រូវទៅជាមួយនឹងជំងឺហើយយើងត្រូវជាព្យាបាលបានមកសតបានត្រឹមត្រូវនឹងតនពលិពេលពលានឹងកំហាប់ឆ្នាំមកបានល្អប្រសើរផងដែរនេះសតជាភាពស៊ីជម្រៅនៅក្នុងការព្យាបាលហើយយើងត្រូវតែលំអិតបន្តិចម្ដងតាមរយៈការរៀនសូត្រជាមួយខ្ញុំទាំងអស់គ្នាបាទហើយយើងមើលរបៀបចាក់